សួស្តីបងប្អូនទាំងអស់គ្នាក្នុងចំណោមបណ្ដាញសង្គមជាច្រើននេះតើបងប្អូនទាំងអស់គ្នាចូលចិត្តលេងបណ្ដាញសង្គមមួយណាជាងគេបាទហើយសម្រាប់ខ្ញុំចូលចិត្តលេងរូបឃ្មុំនេះជាងគេដោយសារតែរូបឃ្មុំនេះគឺជាបណ្ដាញសង្គមថ្មីហើយវាមានកម្មវិធីថ្មីប្លែកជាងបណ្ដាញសង្គមជាច្រើននេះហើយវាផ្ដល់អត្ថប្រយោជន៍ជាច្រើនឲ្យយើងទៀតផងណាអឺពិសេសគឺវាអាចប្រាប់យើងបានថាយើងជាអ្នកលេងម្នាក់ដែរនៅក្នុងបណ្ដាញសង្គមនេះគឺយើងស្ថិតនៅក្នុង level ទីប្រមាណហើយយើងជាប់លេខរៀងទីប្រមាណនៅក្នុងការ active នៅក្នុង web របស់គេ website របស់គេហ្នឹងហើយយើងទទួលបាន power ប្រមាណយើងមាន B ប្រមាណនៅក្នុងបណ្ដាញសង្គមមួយនេះអញ្ចឹងណាអញ្ចឹងពេលបងប្អូនចូលលេងហើយបងប្អូនស្គាល់ច្បាស់អំពីវាគឺវក់មែនតើបងប្អូនដូចជាបាទខ្ញុំជាដើមគឺខ្ញុំឥឡូវនេះខ្ញុំបាទចូលទៅនៅក្នុងបណ្ដាញសង្គមមួយនេះហើយឥឡូវនេះគឺខ្ញុំបាទខ្ញុំមាន B 609 B ហើយខ្ញុំស្ថិតនៅក្នុង level ទី22បាទហើយនៅខ្ញុំមាន power 16883 power ហើយបាទហើយពេជ្រហ្នឹងគឺខ្ញុំនៅទទួលបានពេជ្រពណ៌សនៅឡើយទេបាទនេះគឺពេជ្រពណ៌សនេះបាទហើយនៅពេលដែលយើងមាន B ច្រើនមាន power ច្រើនយើងពេជ្រនឹងយើងនឹងឡើងច្រើនដែរណាបងប្អូនហើយមើល friend វិញគឺច្រើនតែមាន follower ច្រើនច្រើនណាបងប្អូនមានថានៅក្នុងបណ្ដាញសង្គមនេះយើងលេងច្រើនច្រើនមានអ្នកលេងច្រើនមែនតើណាបាទហើយអញ្ចឹងយើងបាទខ្ញុំស្ថិតនៅក្នុង level ទី22បាទបើសិនជានិយាយអំពី VIP ranking បើសិនជាមើលទៅលើ B គឺខ្ញុំទៅតែបាន 600B ទេបាទ 600B ហ្នឹងគឺប្រហែលជានៅលេខរៀងគួរសមដែរណាបើសិនជាមើលទៅលេខរៀងបែបមិនសូវច្រើនគេទេខ្ញុំស្ថិតនៅលេខរៀងមើលប្រហែលជាបាទនេះគឺខ្ញុំស្ថិតនៅលេខរៀងទី45នៃការរេង B ណាអញ្ចឹងនៅក្នុងចំណោម B គឺខ្ញុំស្ថិតនៅលេខរៀងទី45ហើយបើសិនជានិយាយទៅលើការ active នៅលើ app នេះវិញគឺខ្ញុំស្ថិតនៅលេខរៀងទី8ហ្នឹងបងប្អូនដោយសារតែខ្ញុំមាននេះ power នេះ16000បាទអញ្ចឹងខ្ញុំស្ថិតនៅលេខរៀងទី8បាទអញ្ចឹងវាល្អមែនតើបើសិនជានៅក្នុងបណ្ដាញសង្គមផ្សេងៗយើងអត់មានការរេងអញ្ចឹងទេអត់មានការបញ្ជាក់ទេបាទបើមើលបងម្នាក់នេះគាត់ទើបតែចូលថ្មីឯនេះគាត់នៅ level ទី1បាទគាត់នៅក្នុង level ទី1ហើយគាត់ថាជិះមាន B ប្រមាណបាទគាត់អត់ទាន់មាន B ទេគាត់អត់ទាន់មាន power ដែរតែគាត់ទើបតែចូលអញ្ចឹងណាគាត់ទើបតែ register មកអូខេអញ្ចឹងអរគុណច្រើនចង់សួរអ្នកអរគ្នាថានៅលេងបណ្ដាញសង្គមផ្សេងៗគឺយើងអត់មានបញ្ជាក់ពីរេងបញ្ជាក់ពីយើងស្ថិតនៅចំណាត់ថ្នាក់លេខប្រមាណអីអញ្ចឹងទេប៉ុន្តែនៅក្នុងបណ្ដាញសង្គមនេះគឺមានណាបងប្អូនហើយបងប្អូនអាចផុសរូបអីដូចជា Facebook ដូចជាអីបានអញ្ចឹងដែរនេះផុសរូបផុសអីហើយមាន shop មានអីដែរបងប្អូនបាទមាន trending មានអីមានសពបែបយ៉ាងមានច្រើនមែនតើបាទគេអ្នកលេងមុនគេដល់ level ទី23ហើយហើយឥឡូវខ្ញុំដល់22ដែរកំពុងតែតាមគេដែរអរគុណច្រើនជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ